រីជាបោដួងចិត្តជីវិតសមណាំងធ្លាប់មងៃស្រីស្នឹងក្រេបយងវិជីចំណេះងៃចំនីចេញពីសាលាទុកជាយអាហាសម្រាប់ឲ្យជីវិតហេរីជាបោសាលាបណ្ដុះសមណាំងគ្រប់វ័យយាយជន់ថ្នាំងឲ្យផុតងងឹតផុតពីយាយល្ងង់ខ្លៅខ្លាយជីបណ្ឌិតប្រងរៀនអើយធពិតធត្រៃសិក្ខារាជបោសៀមរៀបលបីអស់ចាលបីរៀនណៃធអាសិក្ខាវិន័យសម្បោអៃលោកឆ្លៀងចំណេះច្រើនក្រៃញាតញោមអៃប្រំស្រីគោរពបោជីហើយអស់សម្មណាំងអ្នករៀនរាជបងចែងហើយកុំឆ្កងដៀលគុណសាងសនាគួចែងគុណគ្រូអង្ចាចងចាំអើយសាលាកុំឲ្យភ្លាំងភ្លេច